ช่วยกุดดงฟ้าฟ้านี่แข็งอะไรเนี่ยหนึ่งไปโอ๊ยขอขมาโอ๊ยขมาคุ้มใจล็อกชมกันไงไอ้ลูกเอ้ยหมอยไอ้หนึ่งไปคือยิงตาเอ๊ะบังก้าให้บังไอ้เตยขมาลงมาปีหน้านั้นหาได้บ้านจิตสถานะเพียบแบบนี้โอ๊ยหนึ่งไปก้มตันสู่ยิงไอ้เอาช่วยกุดดงฟ้าฟ้ายิงหอบสันมาจ้าพี่บองเอ้ยเอาก้นให้ខ្ញុំបានលើថារឿងវាយ៉ាងម៉េចទូទីយើងប្រាប់អាយក៏អាយនេះមិនជឿយើងដែរប្រាប់សិនមកនាងម៉ៅគឺជាខ្មោចបងកាហើយបងអញចេះលេងកំ pl ែងតាំងពីកាលហ្នឹងនេះកំ pl ែងស្ងួតទៀតហ្នឹងណាខ្ញុំជឿទេអើយនាងបើនាងក៏បីយើងបានលេងសើចជាមួយអាយទេសំមិញនេះហាយើងទៅផ្ទះនាងម៉ៅដើម្បីទៅទាលុយមានឯណាវាឲ្យលុយខ្មោចមកយើងពេលយើងខំពេកយើងថាទៅសងសឹកមានអីវាកាច់កោមកចាក់អើយនឹងបើអើយយើងធ្វើមិនដូចវាទេពេលនោះហ្នឹងយើងសុនដៃទុនជើងអស់ហើយអើយបងកាបើសិនជាបងម៉ៅចេះមូលកោអញ្ចឹងមែនណាគាត់ប្រកាសជាតលេងសៀកយកលុយមកបងថ្លៃផ្ទះឆ្លុលឲ្យបងហើយមិនមែនឲ្យបងទៅស្ដីព្រឹកស្ដីល្ងាចអញ្ចឹងទេមែនទេបងកាអឺមែនតានឹងបើអីនឹងបើងាយជឿយើងមែនទេមានបានជឿណាបងយើងប្រាប់ហើយមិនជឿទេចាំមើលថ្ងៃណាឃើញផ្ទាល់ភ្នែកប្រកាសជារត់បាត់ជើងសក់ព្រឹកដូចជាយើងហើយយើងទៅវិញហើយចាប់ណាស់បង្ការផ្លែផ្លែងបានហើយតាខ្ញុំវិលមុខណាតាវិធីតែឯងណាដូចជាមិនបានផលសោះតាក៏មិនសើប្រកបដែរអាចៅអាក៏ប៉ុន្តែតាគិតថាក្មួយម៉ៅហ្នឹងមិនមែនជាខ្មោចទេគឺពួកអាចៅឯងនេះសង្ស័យក្មួយម៉ៅច្រើនពេកហើយអូយតាបើសិនជាបងម៉ៅមិនមែនជាខ្មោចហ៎មិនក៏គាត់ចេញមកព្រួយព្រួយចឹងខ្ញុំនេះលុបលឹងសងស្លាប់ហើយតាតាឯងមានវិធីអីអត់ណាវិធីហ៎វាមានចេះតែមានហើយក៏ប៉ុន្តែវាត្រូវការលះបងណាអាចៅហើយលះបងអីគេទៅតាពួកអាចៅឯងនេះពិតជាល្ងង់ដូចក្បីមែនគេថាបើចង់ចាប់ខ្លាត្រូវតែចូលរូងខ្លាតែនេះហាយើងមិនមែនចាប់ខ្លាទេយើងហ៎គ្រាន់តែចង់ដឹងថាបងម៉ៅហ៎ជាមនុស្សឬក៏ខ្មោចអឺអាចៅជួយអញ្ចឹងបានតាថាចង់ចាប់ខ្លាត្រូវតែចូលរូងខ្លាបើយើងចង់ដឹងក្មួយម៉ៅថាជាខ្មោចឬក៏ជាមនុស្សយើងត្រូវតែលបមើលដល់ផ្ទះអូតាខ្ញុំមិនហ៊ានទៅទេអត់ហ៊ានម៉េចអាចៅជួយទៅអីចឹងអឺខ្ញុំមកទៅទេតាឯងទៅទៅអូយតាមទៅទេអូតាខ្ញុំមានវិធីមួយហើយវិធីអីយើងទៅទាំងអស់គ្នាទៅណែណែណែបើទៅទាំងអស់គ្នាតាទៅដែរមកតាលបលបមួយមួយអាចៅបើយើងចង់ដឹងការពិតណាយើងកុំអោយក្មួយមកដឹងថាយើងជាអ្នកតាមស៊ើបអង្កេតឲ្យសោះចឹងហើយពួកអាចៅចៅហ៎ត្រូវតែនៅស្ងៀមដើម្បីតាមមើលគ្រប់សកម្មភាពយល់ទេអាចៅទទួលមិនជាអូខេតាមមើលតទៀតម៉ែកូនរីយមានការអីកូនសុំតែលេខខាងក្រៅម៉ែតែចោះកូនអូនេះកូនយកជួយគិតដងហ្វាហ្វាទុកចែកមិត្តភ័ក្ដិហូបទៅណាអរគុណម៉ែThank you.
ងអូចាចារត់នឹងគ្នាលេងហ្នឹងអាអូនចាហើយនៅរត់នឹងគ្នាលេងទៀតកុំខ្វល់ពីគាត់តើយើងញ៉ាំជាមួយគាត់ដងហ្វាហ្វាទៀតអូនតាបងឆ្ងាញ់អ្នកការហើយតើអីហើយអ្នកតាណានឹងហេតុអីបានជាដើរលឿនម្លេះបញ្ញាប់ថ្ងៃនេះបញ្ញាប់ទៅផ្ទះខ្ញុំខានឃើញអ្នកទៅទៀប្រាក់នៅផ្ទះយូរហើយខ្ញុំដូចជានឹកអ្នកដល់ហើយនេះអើយនឹងម៉ៅមិនលឹកយើងទេថ្លៃផ្ទះហ่าឯងឲ្យយើងរួចហើយអើយចាំឆ្នាំក្រោយចាំយើងនេះមកយកពីឯងម្ដងទៀតអូយមិនទេមិនក៏បានដែរផ្ទះហ្នឹងយើងឲ្យឯងនៅហ្វ្រីតែម្ដងមិនគិតប្រាក់គិតអីទេហេតុអីបានជាអ្នកចិត្តល្អម្ល៉េះអើយយើងចិត្តល្អតែអញ្ចឹងឯងកាឯងនៅរស់យើងមិនបានធ្វើល្អជាមួយឯងដល់ពេលឯងស្លាប់យើងធ្វើល្អជាមួយឯងក៏ដែរហើយអូម៉ែវាម៉ែវាមានរឿងធំអីហើយយ៉ាងម៉េចទាំងឯងមកម៉ៅគឺជាកំមោចកោះខ្ញុំទេអីនិយាយលេងកូនយាយមែនកោះអីបងម៉ៅគឺជាខ្មោចមែនណាណែបើឯងមិនជឿតោះទៅលួចមើលជាមួយខ្ញុំលួចមើលហ្នឹងហើយអូយលោកហ្នឹងអាខ្ញុំជឿឯងម្ដងទៀតចុះក៏ប៉ុន្តែបើសិនជាខ្ញុំដឹងថាឯងណាខកខ្ញុំម្ដងទៀតតបិកចាស់ឯងប្រកាសជាខ្ចប់របស់ខ្ញុំឯងបានហើយនេះឯងយកចុះហួយគុចដងហ្វាហ្វាញ៉ាំឲ្យមានអារម្មណ៍ស្រស់ស្រាយសិនទៅខ្ញុំអរគុណច្រើនឲ្យម៉ែវាបងប្អូននេះគឺជាចុះហួយគុចដងហ្វាហ្វាចុះហួយគុចដងហ្វាហ្វាគឺជាផលិតផលរបស់ក្រុមសេហួតហ្វាហ្វាហ្វូតផលិតឡើងតាមស្តង់ដារមានអនាម័យខ្ពស់រសជាតិឆ្ងាញ់ថែមទាំងទទួលបានវិញ្ញាបនបត្របញ្ជាក់ស្តង់ដារគុណភាពទៀតផងក៏ប៉ុន្តែបងប្អូនត្រូវចំណាំចាហួយគុចដងហ្វាហ្វាត្រូវតែមានអក្សរអង់គ្លេសដាក់ថាហ្វាហ្វាអក្សរមុនស្ទើនៅខាងក្រោមរូបតុក្កតាមុនស្ទើនិងរូបក្មេងស្រីកាន់រសជាតិផ្លែឈើជាហួយគុចដងហ្វាហ្វាមានច្រើនរសជាតិដូចជារសជាតិគ្រីមសូដារសជាតិផាសិនរសជាតិស្វាយរសជាតិប៊ូប៊ឺរីរសជាតិផ្លែប៉េះរសជាតិគូលែននិងរសជាតិផ្លែប៉មហើយជាហួយគុចដងហ្វាហ្វាកាន់តែត្រជាក់កាន់តែឆ្ងាញ់ឆ្ងាញ់ជាហួយគុចដងហ្វាហ្វាមិនត្រឹមតែឆ្ងាញ់ទេថែមទាំងមានរង្វាន់ខ្សែកផ្លាទីនរួមជាមួយនឹងបន្តខ្សែកហ្វាហ្វាដ៏ស្រស់ស្អាតជាច្រើនរង្វាន់ទៀតបងប្អូនណាច្បាស់ជាមិនជឿខ្ញុំទេបើបងប្អូនមិនជឿសូមទៅទស្សនាជាមួយខ្ញុំទាំងអស់គ្នាសួស្ដីអ្នកហែតសៀមរាបហើយនៅពេលនេះយើងបានរកឃើញអ្នកត្រូវរង្វាន់ខ្សែកផ្លាទីន2ជួយកិច្ចដងហ្វាហ្វាទៀតហើយគឺនៅភូមិភូមិប្រយោជន៍ខុំពួកស្រុកពួកហែតសៀមរាបហូមរាបបាទនេះគឺជាខ្សែកផ្លាទីនរួមជាមួយនឹងតង់ហ្វាហ្វាដ៏ស្រស់ស្អាតអូនឈ្មោះអីដែរឈ្មោះស្រីពីនឈ្មោះស្រីពីនអូនសប្បាយចិត្តអត់នៅពេលបើកមកឃើញត្រីរង្វាន់ខ្សែកផ្លាទីនហ្វាហ្វាសប្បាយចិត្តបាទហើយអូនចូលចិត្តញ៉ាំជាមួយគុយដងហ្វាហ្វាដែរទេចូលចិត្តអូខេចាអេបងប្អូននេះហ่าគឺជាស្ករណូណូស្ករណូណូគឺជាផលិតផលថ្មីរបស់ក្រុមហ៊ុនសេងហ៊ូតហ្វាហ្វាហ្វូតមានរសជាតិឈ្ងុយឆ្ងាញ់បងប្អូនស្ករណូណូហែកភ្លាមបឺតភ្លាមមិនពិបាកដំដូចមុនឡើយឆ្ងាញ់ស្ករណូណូឆាញ់ដល់កម្រិតណាអត់តោះទីញ៉ាំទាំងអស់គ្នាព្រោះថាស្ករណូណូមានលក់នៅលើទីផ្សារបងប្អូនក៏ប៉ុន្តែបងប្អូនត្រូវចំណាំស្ករណូណូត្រូវតែមានអក្សរអង់គ្លេសថា no no